អញរូបវ៉ាន់ដារូបជីដេវីតហេមិញអញពងធ្វើអីថើបអង្គុយថើបរូបគាត់ហ្មងអឺអឺថាខ្លួនបានជួយគាត់ទាំងពីរហ្នឹងនិយាយពួកគាត់សមត្ថភាពល្អល្អអូសមត្ថភាពល្អល្អតែបងគាត់ថាពួកគាត់អត់ដល់ណៃទេអូនចេះជឿនឹងបាត់ពួកគាត់ទេឥឡូវសុំជឿនឹងបាត់ជីដេវីតមុនណាហើយណាស់ហើយអូបាត់បាឌីឥឡូវសុំជឿនឹងបាត់មិនដាមិនបាត់អីគេតាហេនូណៃអីទៀតអាយហ្វូនបងគាត់ដាហ្វូនបងជីដេវីតនេះធំណាស់បងអញចង់ខ្លាចជាអីចង់ខ្លាចជាអ្នកវ័យបុកអញហើយហ្វូនរបស់បងគាត់ដាឬក៏ហ្វូនបងជីដេវីតទាំងពីរនេះឆ្លាញ់ពួកគាត់ទាំងពីរនេះបងអើសុំជឿនឹងបាត់ជីដេវីតមួយមើលអត់ចាំជីបាត់ដាមួយមើលបាត់អីនេះអឺហ្វូនវ៉ាន់ដាឬក៏ហ្វូនបងជីដេវីតជុកសិនបើសិនជាបងប្អូនទាំងអស់ត្រូវការខ្សែកដែលអាចដាក់ឈ្មោះបានដែលមានតម្លៃធូរថ្លៃខ្លាំងបំផុតបងប្អូនទាំងអស់គ្នាក៏មានខ្សែកពាក្យអីមិនព្រមដាក់ឈ្មោះខ្លួនឯងដូចខ្ញុំអញ្ចឹងហើយហ៎ Petrol ស្អាតអត់ហើយបងប្អូនទាំងអស់គ្នាក៏អាចដាក់ឈ្មោះបងប្អូនទាំងអស់គ្នាបានផងដែរបាទបច្ចុប្បន្ននេះគឺជាម៉ូដថ្មីឈ្មោះស្អាតរឹងមាំល្អធានាជួយ 100% ថាអត់ច្រេះអត់ខ្មៅបើបងប្អូនត្រូវការកម្ងតេញអាចកម្ងតេញតាមលេខ Telegram របស់ខ្ញុំម្នាក់មួយដែលមានលេខទូរស័ព្ទ0973939108ឬមួយក៏អាចតាក់ទងទៅតាម link Telegram ដែលមាននៅក្នុង description សូមបញ្ជាក់ដាក់ឈ្មោះអង់គ្លេសក៏បានខ្មែរក៏បានមនុស្សម្នាក់ម្នាក់គឺត្រូវការគ្រឿងលម្អខ្លួនអញ្ចឹងខ្សែកមួយម៉ូដនេះស័ក្តិសមបំផុតចំពោះបងប្អូនទាំងអស់គ្នាកុំភ្លេចកម្ងម្នាក់មួយផងណាជំរាបសួរបងប្អូនអរគុណស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំ Peter មកទៀតបាទថ្ងៃនេះគឺខ្ញុំបានមានរឿងរន្ធត់មួយមានរឿងដែលយើងមិនគួរជឿមួយបាទមានក្មេងប្រុសម្នាក់នៅលើរូបផតថតនេះបងប្អូននេះបងគាត់ស្គាល់គាត់ដែរបាទគាត់ល្បីនៅក្នុង Facebook ដែរលក្ខណៈថាជាក្មេងម្នាក់ដែលមានសមត្ថភាពសម្ដែងកំ plaign អីឡើងឡើងច្រើនមែនតើឥឡូវនេះគឺខ្ញុំបានឥឡូវយើងមកសួរគាត់សិនចា fan របស់បងវណ្ណដាឬក៏ fan បងជីដេវីតទាំងពីរនេះឆ្លាញ់ពួកគាត់ទាំងពីរនេះបងអឺសុំជឿបាត់ជីដេវីតមួយមើលអត់ចាំជីបាត់ដាមួយមើលបាត់អីនេះអត់គាត់ញ៉ាំបើគាត់រៀងបាយបាយរៀងចេះបាយមកនេះគាត់លំហប់ឃើញគាត់ថតរឿងបាយស្លុយបាយអីចឹងតែពិតនៅក្រៅគឺគាត់បាយមែនហ៎ហីលេងឥឡូវកុំអើគាត់បាយតែម្នាក់ខ្ញុំជួបទៅនារីបាយម្នាក់ទៀតមកអឺសួស្តីអឺ fan វ៉ាន់ដាឬក៏ fan បងជីដេវីត fan នឹង2ទំហំចិត្តស្មើគ្នាមែនចាអឺសម្រាប់ខ្ញុំក៏ខ្ញុំចង់ប្រាប់ដែរថាខ្ញុំ Petrol បាទខ្ញុំឆ្លាញ់បងវ៉ាន់ដាឆ្លាញ់បងជីដេវីតដោយសារនៅក្នុងទូរស័ព្ទខ្ញុំហ្នឹងអាបត់ចម្រៀងគាត់ពួកគាត់ឲ្យគាត់ចេញមួយណាខ្ញុំដោនឡូតទុកទាំងអស់បាទដោយសារយើងជួយស្ដាប់បើសិនវីដេអូនេះបើសិនមានកំហុសខុសឆ្គងតាមគាត់បីក៏សូមខន្តីអភ័យដោយសារតែវាជាវីដេអូដែលយើងនិយាយអារម្មណ៍ពិតរបស់ fan ពួកគាត់ទាំងពីរនេះឯងពួកយើងមិនមែនប្រៀបធៀបចំអាក់ចំអន់ឬក៏ប្រៀបធៀបមកលក្ខណៈថាដើម្បី fan រៀងខ្លួនដើម្បីអីអត់ទាំងអស់គឺដើម្បីតែគ្រប់គ្រងសិល្បៈខ្មែរទេអត់អូខេបើសិនជាអត់មានពួកយើងក៏អត់មានពួកគាត់ដែរដោយសារតែពួកយើងទាំងអស់គ្នានោះគឺជា fan របស់ពួកគាត់ហើយដល់ពេលដែលពួកគាត់ផ្ទុះពួកគាត់មានគេឈ្មោះដោយសារតែយើងគ្រប់គ្រងគាត់ទេអត់អញ្ចឹងផ្ដើមពីយើងម្នាក់នេះទៅកាន់មនុស្សរាប់លានរាប់សែននាក់អូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអ្នកដែលមើលវីដេអូនេះយល់ក៏យុយយល់សម្រាប់ខ្ញុំអ្នកដែលមើលទៅប្រកាន់ក៏ប្រកាន់ចោះខ្ញុំអត់ដឹងទៅធ្វើមួយទេចោះឥឡូវយើងទៅជួបស្រីស្អាតទាំងពីរនាក់រៀងបាយបានយើងសួរគាត់ទៅអស់ហើយយើងជួបក្មេងម្នាក់ដែលមានសមត្ថភាពជាងគេនៅក្នុងប្រទេសកម្ពុជាបាទអញបងអឺបងពុកធ្វើអីបងថើបបងអូយបងអញរូបវ៉ាន់ដារូបជីដេវីតហេមិញអញពុកធ្វើអីថើបអង្គុយថើបរូបគាត់ហ្មងមើលសុំមើលសុំធ្វើកាយវិការជាងមួយទៀតមើលអឺបាទគឺថាគាត់ print រូបតារាទាំងពីរនាក់ហ្នឹងគឺយកមកថើបហ្មងបងសុំសួរច្រឹកបងអូនថាម៉េចបានបងអូនលេងទឹកបងងើបមករូបគេមកថើបមកពីខ្ញុំវាយពួកគាត់អូអញ្ចឹងបងថាបងជាពីហ្នឹងអូនឯង fan គាត់ទាំងពីរហ្មងបាទ
មិនងាយឃើញទេណា10លានអ្នកឃើញតែម្នាក់នេះទេ10លានអ្នកឃើញតែម្នាក់នេះទេកាន់រូប idol ទៅ2នាក់ហើយថើបហើយឥឡូវបងសួរទាំង2នាក់ហ្នឹងជួយចិត្តមួយណាជាងគេជួយចិត្តទាំង2ជួយទាំង2ហ្មងអូហេតុផលឯងបានជួយចិត្តពួកគាត់ទាំង2ហ្នឹងនិយាយពួកគាត់សមត្ថភាពល្អល្អអូសមត្ថភាពល្អល្អតែមកគាត់ថាពួកគាត់អត់ដល់ណៃទេអូកែបកែបអើកុំទៅអត់ទៅមកសួរសិនអញ្ចឹងឥឡូវបងសុំសួរថាអូន fan ពួកគាត់ទាំង2នាក់អូនចេះជឿនឹងបាត់ពួកគាត់ទេឥឡូវសុំជឿនឹងបាត់ជីជីដេវីតមុនណាហើយណាស់ហើយអូបាត់បាឌីឥឡូវសុំជឿនឹងបាត់មិនដាមិនបាត់អីគេតាហេនូណៃអីទៀតអូកែបទៅទៅណាឲ្យប្រញាប់ទៅចុះកែបទៅណាអញ្ចឹង fan គាត់ទាំង2នាក់ស្រឡាញ់គាត់ទាំង2នាក់បាទហើយស្រឡាញ់បងអត់ហើយមិនបានស្រឡាញ់បងមិនបងមិនតែបងធំឡាក់បើអនឡាញស្រឡាញ់ពួកគាត់ទាំង2នាក់នេះណាអនឡាញហ្វេនរបស់បងវណ្ដាហ្វេនរបស់បងជីជីដេវីតនេះណាដល់ថ្នាក់យករូបថតគេមកថើបពេលហាយទឹកនេះធំឡាក់បងអត់ចង់ខ្លាចយកអីចង់ខ្លាចជាអ្នកវាយបុកអត់ទេអូនលេងទឹកលេងទឹកនេះចាស់ណាខ្ញុំដូចមិនមិនទេបងអូនបើតានេះជាវីដេអូផ្ទាល់វីដេអូនេះគឺមែនតែនបាទគាត់យករូប idol ទាំង2នាក់បងវណ្ដាបងជីរវិតគឺជាអាយដលរបស់ខ្ញុំផ្ទាល់ផងដែរក្មេងម្នាក់នោះបានយករូបអញ្ចឹងគាត់ថាគាត់មិនធម្មតានោះបាទរមៃនោះបងហោះអូអូអូបាទបាទអូបងហោះនោះអូអញអើយហែផងនោមបងសក់សមុទ្រផងណាលេងអណាលេងវាយអូនអូខេអរគុណចាំអូនអរគ្នាដូចខ្ញុំនិយាយប្រដាមអញ្ចឹងវិសុំមើលវីដេអូនេះដើម្បីយកយល់ហើយមើលវីដេអូនេះដល់សុបាយរីករាយព្រោះឯងខ្ញុំធ្វើវីដេអូនេះឡើងដើម្បីលើកតម្កើងហើយសង្ឃឹមថាគាត់នឹងមានអ្វីដែលថ្មីប្លែកបន្តបន្តទៀតហ្នឹងហើយហើយខ្ញុំចាំគាំទ្រពួកបងបងតមីនេះក៏ដូចជាបងបងផ្សេងផ្សេងដែលនៅក្នុងវិថី rapper បាទអរគុណច្រើនជួយមកខ្ញុំបាទ Peter នៅវីដេអូក្រោយបាទឥឡូវជួយជួយសួរកាមេរ៉ាមែនដោះកាមេរ៉ាមែន fan ណាគេបាទកាមេរ៉ាមែនមកបាទ fan នឹង2ហ្មងនិយាយទៅ2ហ្មងយប់ឡើងដេកស្ដាប់បទគាត់ទាំងអស់មែនដេកអោបថើបដូចគាត់ដែរអត់ទេអត់ទេអត់ដែរហ្នឹងអត់ដូចប្អូននោះហ្នឹងអត់ដូចទេអូប្អូននោះគាត់វិញមិនមិនគាត់បានមិនខ្ពស់ហ่าអូខេបាយបាយអ่ะប្អូននោះមិនស៊ីមពើលាក់ខ្លួនមកមិនមិនប្អូនមិនបាត់កាន់ស៊ីកាន់ពើលាក់ខ្លួនអូនអូបែរមកពេកបែកកំណត់ទេជម្រាបលាធីមបែកទាំងអស់គ្នាបាទបាយបាយ